អ្នកខាងមុខជានរណាអើប្រាប់ឈ្មោះយើងភ្លាមមកខ្ញុំគឺលីពូសំអាងលើសេះនិងទន្សាយក្រហមលំពេងមេឃារបស់ខ្ញុំស្ដេចត្រាញ់ទាំង18នាក់គឺគ្មានន័យចំពោះខ្ញុំនោះទេមិនបាច់100នាក់ទេខ្ញុំម្នាក់ឯងក៏បាន គេឈ្មោះលោកមេតបលីពូខ្ញុំល្បីជាយូរមកហើយគេតែងថាលីពូក្នុងវងមនុស្សដូចទន្សាយក្នុងវងសេះរួមទាំងលពែងខ្វែងមេឃារបស់លោកមេតបអាចទុកថាលើលោកគ្មានគូប្រៀបតែម្ដង គន់អ៊ីចាំងហ្វីនិងចាំងហ៊ីសេចក្តីក្លាហានពួកគេមិនចាញ់លោកមេតបទេ ខ្លាចស្អីទៅខ្ញុំមានសេះទន្សាយក្រហមលំពេងមេឃាខ្ញុំមិនខ្លាចទេខ្ញុំម្នាក់ឯងក៏បាន លីពូក្នុងចំណោមមនុស្សសេះទន្សាយក្រហមក្នុងវងទន្សាយ កំពូលមនុស្សលីពូ